សួស្តីពុកម៉ែបងប្អូនថ្ងៃនេះមកទៀតហើយហាងសម្ភារស្រមៈក៏សូមជម្រាបជូនដំណឹងពីហាងយើងមានស្តុកអវ៉ាន់អ្វីខ្លះគឺបងប្អូនអាចទស្សនាវីដេអូនេះគឺឃើញទាំងអស់គ្នាអញ្ចឹងពុកម៉ែបងប្អូនចំពោះអវ៉ាន់យើងគឺមានអវ៉ាន់ថ្មីថ្មីដែលចេញលក់នៅលើទីផ្សារគឺហាងយើងគឺមានលក់ដូចគ្នាដែរអញ្ចឹងពុកម៉ែបងប្អូនត្រូវការអាចមកមើលបានអញ្ចឹងចំពោះអវ៉ាន់ថ្មីថ្មីយើងមាន Oppo A6 Pro គឺជាប្រភេទអវ៉ាន់តម្លៃ239ដុល្លារគឺថ្មីប្រអប់ធានាពីក្រុមហ៊ុនរយៈពេល1ឆ្នាំពេញបន្ទាប់មកទៀតគឺយើងមានអឺ Vivo ដូចជា Y 21D គឺជាអវ៉ាន់ចេញថ្មីផងដែរបងប្អូនអាចមករកមើលបាននៅទីតាំងតម្លៃតែ139ដុល្លារទេអញ្ចឹងពុកម៉ែបងប្អូនអាចមករកមើលបាននៅទូយើងក៏មានទូរស័ព្ទ iPhone មកទឹកស្រកគេមកទឹកស្រកយើងក៏ដូចជា Oppo Vivo ថ្មីប្រអប់ធានាពីក្រុមហ៊ុនរយៈពេល1ឆ្នាំពេញផងដែរបន្ទាប់ពីនឹងដែរគឺយើងមានលក់ case ឬក៏ឆ្នាំងសាកប្រភេទ cute cute ស្អាតស្អាតបងប្អូនបរោះនារីអាចមករកមើលបាននៅទីតាំងហាងយើងគឺមានលក់ឆ្នាំងសាកកាសអីគឺប្រភេទហើយនឹងមានជួសជុលនៅដូរអេក្រង់និងគ្រឿងបន្លាស់ធានាគុណភាពដោយយកតែអវ៉ាន់មានគុណភាពមកដាក់ជូនពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនបើសិនជាអាចមានទំនុកចិត្តបងប្អូនអាចមកមើលបានតេស្តបានគឺអត់ជាមានបញ្ហាទេពុកម៉ែបងប្អូនសម្រាប់អវ៉ាន់គឺសិតតែសនំស៊ីនការ៉េត A A ដាច់គឺចំពោះអវ៉ាន់គឺធានាជូនណាពុកម៉ែបងប្អូនចំពោះអវ៉ាន់ iPhone យើងគឺយើងមាន13 Pro Max តម្លៃល្អ12 Pro Max ហើយយើងមានប្រភេទអវ៉ាន់ស៊ីនស៊ីនអញ្ចឹងពុកម៉ែបងប្អូនអាចមករកមើលបានហើយតម្លៃគឺសមរម្យមែនទែនបងប្អូនហើយចំពោះអវ៉ាន់12 iPhone 12 Pro Max នោះគឺយើងមានការចុះតម្លៃជាល្អជាខ្លាំងគឺសិតតែអវ៉ាន់សំណុំស៊ីនធានាបានល្អ100%អញ្ចឹងអវ៉ាន់ទាំងអស់គឺសិតតែមានធានាត្រឹមត្រូវពីហាងអញ្ចឹងពុកម៉ែបងប្អូនហើយចំពោះអវ៉ាន់ iPhone អឺបងបងក៏អាចមើលបានមើលហើយមិនទិញក៏បានអត់ជាបញ្ហាទេគឺអវ៉ាន់ធានាថាភ្លឹងភ្លឹងសនំស៊ីនធានាគឺថាធានាត្រឹមត្រូវអញ្ចឹងពុកម៉ែបងប្អូនអាចមករកមើលបាននៅទីតាំងហាងយើងតែម្ដងគឺយើងមានស្តុកស្រាប់អញ្ចឹងបងប្អូនចំពោះអវ៉ាន់គឺយើងមាន13 13 Pro Max 11 Pro Max សិតតែ memory ធំធំបងប្អូនណាចំពោះអវ៉ាន់នេះគឺយើងមានការបញ្ចុះតម្លៃជាខ្លាំងដោយសារតាអវ៉ាន់សនំសនំអញ្ចឹងគឺពិបាករកមែនទែនបងប្អូនយើងមានតែអវ៉ាន់ធានាគុណភាពនិងតម្លៃបងប្អូនណាបងប្អូនអាចមករកមើលបានចំពោះអវ៉ាន់ iPhone ធានាថាទិញហើយត្រូវចិត្តត្រូវគោលដៅមិនខាតលុយអញ្ចឹងបងប្អូនចំពោះអវ៉ាន់គឺយើងស៊ីនចំតួតែម្ដងបងប្អូនធានាបានចំពោះ11នេះគឺយើងយកអវ៉ាន់ស៊ីនមកដែរបងប្អូនដោយសារតែ11នេះវារៀងសេរីរៀងឆ្ងាយដែរអញ្ចឹងយើងមានអវ៉ាន់ស៊ីនលក់មិនមែនជារឿងធម្មតាទេអញ្ចឹងពិបាក